ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាស់ចឹងបាននិយាយដល់បងស្រីយ៉ាងស្រីនេះដែលរស់នៅភូមិភាគឥសានចានៅក្នុងខេត្តមណ្ឌលគិរីក្មេងស្រីយ៉ាងស្រីនេះគឺជាក្មេងស្រីម្នាក់ដែលមានការតស៊ូចានៅក្នុងជីវិតដែលស្ថិតនៅក្នុងជីវភាពគ្រួសារមួយយ៉ាងលំបាកផងដែរដែលបងស្រីត្រូវដើរលក់របស់របរបន្តិចបន្តួចចាដូចជាចេកឆាបជាដើមដើម្បីយកលុយមកអបគត់ផ្គង់សម្រាលនៅក្នុងជីវភាពគ្រួសារប្រចាំថ្ងៃយ៉ាងណាមិញប៉ុន្មានថ្ងៃចុងក្រោយនេះយើង សង្កេតឃើញថាមានចាពលរដ្ឋមាននិងអសប្បុរសជនជាច្រើនដែលបានជួយជ្រោមជ្រែងទៅដល់ប្អូនស្រីចាជាពិសេសគឺតារាកំប្លែងយើងមួយរូបចានីពាក់មីក៏បានចាជួយប្អូនស្រីផងដែរតាមរយៈនាំមកថតកុនបន្ថែមលើសពីនេះទៀតចាក្រស្រាប់តែថ្ងៃនេះផងដែរប្អូនបានជួបនឹងតារាកំប្លែងស្រីគឺចានីឡាបានទម្លាយអារម្មណ៍ពិតថាបានជួបហើយប្អូនស្រីពិតជាមនុស្សដ៏គួរឲ្យស្រឡាញ់ណាស់ប្អូនស្រីចាទាំងនេះគឺជាមនុស្សចានាងគឺជាមនុស្សដែលចេះព្យាយាមត
ជួបផ្ទាល់សម្ដែងសម្ដែងជាមួយនឹងប្អូនស្រីធ្វើអានីឡាចាស់ស្ញាយសរសើរចំពោះប្អូនស្រីដែលជាមនុស្សម្នាក់ចាមើលទៅគឺគួរឲ្យស្រឡាញ់ជាពិសេសអត្តចរិតចាស់ហើយនឹងជាមនុស្សដែលព្យាយាមតស៊ូដើម្បីគ្រួសារចាដែលយ៉ាងក្នុងនាមជារៀមច្បងគ្រួសារទោះបីជាមានវ័យក្មេងពិតមែនក៏ប៉ុន្តែការគិតគូរ ទៅដល់គ្រួសារគឺចាធំធេងណាស់ចំពោះប្អូនស្រីចាអញ្ចឹងគឺអានីឡាក៏បង្ហាញអារម្មណ៍បែបហ្នឹងចាគឺស្រឡាញ់ចូលចិត្តហើយអាណិតទៅដល់ប្អូនស្រីយ៉ាងស្រីនិតចាចាអញ្ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាអញ្ចឹងលោកអង្គញ៉ាឌួងឆាយនិងភរិយាចាបាននាំយកថវិកាផ្ទាល់ខ្លួនចាមួយលានរៀលជូនទៅដល់ចាបងស្រីម្នាក់ដែលមានជំងឺមហារីកចាដើមទ្រូង ចាអញ្ចឹងកាលពីម្សិលមិញនេះផងដែរចាលោកអង្គញ៉ាឌួងឆាយនិងភរិយាបាននាំយកនៅគ្រឿងឧបភោគបរិភោគជាច្រើនក៏ដូចជាថវិកាចាចំនួន1លានរៀលជូនទៅដល់បងស្រីចាម្នាក់ដែលគាត់មានបញ្ហាជំងឺចាមហារីកដើមទ្រូងចាគឺមហារីកដោះតលតែម្ដងចាដែលមើលទៅតាមរូបភាពនេះគឺបងប្អូនបានឃើញហើយចាពីសភាពនៃជំងឺរបស់បងស្រីនៅក្នុងនោះផងដែរយើងក៏លើកឃើញនៅលើចាគេហទំព័រ Facebook ផ្លូវការរបស់ភរិយាលោកអង្គញ៉ាឌួងឆាយចាគឺដេតម៉ាលីណាចាគាត់បានរៀបរាប់យ៉ាងដូចនោះថាថ្ងៃសុក្រទី20ខែ11ឆ្នាំ2020នាងខ្ញុំនឹងស្វាមីបានចុះសួរសុខទុក្ខឧបត្ថម្ភថវិកាផ្ទាល់ខ្លួន1លានរៀលនិងគ្រឿងឧបភោគបរិភោគដល់បងស្រីរ៉ែដែលមានជំងឺមហារីកដើមទ្រូងអាណិតគាត់ខ្លាំងណាស់ពូមីងបងប្អូនអើយគាត់ចង់កសម្រាប់ខ្លួនដោយធ្វើអត្តឃាតខ្លួនឯងនៅក្នុងភូមិបោះថ្លាន់ឃុំស្វាយទាបស្រុកចំការលើ
Sông bay đầy lòng nơi than có miên hơi sông ai nhóm bát chúi rốt sắp rớt thoa chúi con bố mình bóng bóng để miên chất ảnh nất sông chúi gọt phóng chúc gọt toa rư gọt tam và mấy nhóm có bàn đá cha đại miên ở công thân ní kia cha lộ ở nhà đuông chảy bà xin chỉ lúc nẹ miên trầm nạp ở rò miên thực chất ảnh nất cha chong chúi chỉ ô bật thắm ai tệ tôn tam rì chị cha lộ ở nhà đuông chảy rư gọt về cha thảo bì ca nâng tư can account cha ABA được bỏ cọt toa đôi đại miên bằng hàng chùn nì cha chân khơi thà cha mở tờ tam rục phiệp nâng cư anh đặt sân nọ mình tên á cha chân cọt miên ca khô chất khlang ra hô đọt trong sầm lạp khuôn tiệt cha đời xa khóa khát nâng nông chi bộ phiệp cơ đôi chiếc miên ở thả vi ca sầm lạp chìa bè cha chân này cư chi bộ đồ miên mùi đại dân nì dây chanh kẻ tôn tình nâng ở ca sầm đai nâng thực chất sầm rõ thoa rồi bỏ cha lộ nhạc đuôn chai tam rì dạ đó chung nữ thả vi ca nâng ô bộ phô bò rì phô tự đọt bóng sầy cha hay chia những ngọc phòng đa dân tay ta sẵn kết khơi lộ nha nâng phê ra chia có tay ta chui sẵn cua ta đọt bóng phá ôn chân cha đã chuộp nợ bà nhà hà khóa khát chia bần tổng tổ phòng đá
đây này cứ chia sẻ cảm phim đó là mui, xem rạp chả bóng phổ chơi, đây là ở trên nhóm pi ở khmai chả chui khmai chả, chả trên này khi ông xong anh chọc cho mui nâng ở bộ đồng miền rồi bỏ chơi, chả chấm nón pi tại trầm bên này, ở con cho bộ cả tập đàn tu sơn nào rồi bỏ ở lục nè, chả complete cho chơi subscribe nâng ruột cần đăng đồng bài tự tụ bé nơi video thay chia bình tỏ tiền, này khi nào bên này học đấy, chả luôn nâng khi ông còn xong ở con sớm chung rệp lìa.